បងបង បាទបាទ ភ្ញៀវចង់សួរព័ត៌មាន Expert 195។ អូ Expert 195ណា ចង់ដឹងអីខ្លះ? ចង់ដឹងពីម៉ាស៊ីនការឆែកការអីចឹងបង។ អូ Expert 195 វាដូចជា scan ទូទៅធម្មតាដែរទេ គ្រាន់តែថាវារៀងទំនើបជាងមុន ហើយស៊េរីនេះស៊េរីឆ្នាំថ្មី2024 បាទ ហើយស៊េរីនេះគឺការ design វាប្លែកពីគេ ដោយសារវាមានខ្មៅមួយជាហៀង ក្រហមមួយជាហៀង ហើយការសាករបស់វាគឺ Type C Type C ហើយមាន USB មួយទៀត បាទ។ អញ្ចឹង USB នេះបងប្អូនចង់ដោតប្រើមួយកាមេរ៉ាអីបាន ហើយ Type C នេះបងប្អូននឹងស្រាប់ហើយ ទូរស័ព្ទជំនាន់ចុងក្រោយឥឡូវចេញមកថ្មីថ្មីគឺ Type C ទាំងអស់ បាទ។ អញ្ចឹងការសាកថ្មក៏ល្អលឿន ហើយមាន USB សម្រាប់អាចឲ្យយើងផ្តមួយកាមេរ៉ាឬឧបករណ៍ផ្សេងៗបាន ហើយមិនត្រឹមតែប៉ុណ្ណោះ វាមាន mic ទៀត បាទ។ mic ហ្នឹងមានថាពេលដែលបងប្អូនចង់ថតវីដេអូអីមួយ scan មួយអី បាទ ជាប់ mic ហ្នឹងថត record សំឡេងចូលហ្មង ចូលទាំងវីដេអូ ចូលទាំងសំឡេងពីខាងក្រៅទៀត បាទ។ ហើយ speaker វា2 speaker 2នេះគឺឮសំឡេងខ្លាំងណា បាទ ខ្លាំងជាង scan ធម្មតា។ អញ្ចឹងឧបករណ៍នេះគឺស្រួលប្រើ hardware វាខ្លាំងខ្លាំង ហើយមានកាមេរ៉ា កាមេរ៉ាវាក៏ច្បាស់ល្អដែរ បាទ។ ហើយវាធ្វើអានេះគ្រើមគ្រើមស្រួលកាន់ អត់របូតដៃណា អត់ល្អិល បាទ។ នេះគេមានវាយតែមស៊ីងខាតែម្ដង បាទ។ ហើយអញ្ចឹងឥឡូវដើម្បីចង់ដឹងថាធ្វើឲ្យបានខ្លះ ចាមកមើលមួយខ្ញុំទាំងអស់គ្នា។ តោះ ឥឡូវមាន scan មួយភ្ញៀវគាត់យកនេះ បាទ។ អញ្ចឹងទី1 បងប្អូនដែលភាគច្រើនគាត់ចំណាំផ្លាច់ភ្លេចខ្លាច់បាត់ បាទ នេះប្រើ model នេះឡាលេខលែងភ្លេច បាទ។ ដោតចូលមកអញ្ចឹងមានខ្សែតស្រាប់ មានដុំនេះប្រហែលមួយចាម ហើយកាន់បានទៀត បាទ កាន់បានទៀត មានប្រាប់កាន់ណា អែមស្អាត មាន logo មានអីត្រឹមត្រូវបង បាទ។ អញ្ចឹងកាន់មកហើយនេះមាន speed internet យើងស្អីហ្នឹងគឺវាបង្ហាញនៅលើហ្នឹងហ្មងណា បាទ ហើយធំមួយចាម អញ្ចឹងអត់ភ្លេចទេ អត់ភ្លេចអត់ផ្លាច់បាត់ បាទ។ ហើយអញ្ចឹងយើងដាក់នឹងឡានមកហើយយើងឆែកមកណា ឧទាហរណ៍មក បាទ នេះឥឡូវខ្ញុំដាក់លើឡានជាក់ស្ដែង បាទ។ អញ្ចឹងយើងចូលមកនេះណា អញ្ចឹងអានេះគឺការចាប់តួឡានរបស់វា អញ្ចឹងនៅវា scan នឹងហើយ ពេលដែលវាស្វែងរកឃើញវានឹងចាប់ បាទ។ អញ្ចឹងវាឃើញ អញ្ចឹងវាសួរយើង បាទ អញ្ចឹងយកមកប្រភេទឡានផ្លឹបមក បាទ នេះមកដល់ចាប់លេខតួឡានបានណាគេ បាទ។ អញ្ចឹងយើងចាប់ដើម diagnostic មក បាទ diagnostic មកនេះ connect បានឬសូទីទីតមកទៀត បងប្អូនអាចរើសយកតាមនេះបាន តាមតំបន់ តាមប្រទេស special function មានអីខ្លះណា នេះ special function បាទ special function យើងចុចអាហ្នឹងមក បាទ យើងចង់ដឹងមានអីខ្លះ នេះមានអាចមាន immobilizer ដែរ ទាក់ទងនឹងសោក៏មានដែរ ហើយធ្វើ set steering angle បាទ។ Special function វានេះគឺមានខុសៗគ្នាទៅតាមប្រភេទឡាន ប្រភេទ ECU បាទ។ អញ្ចឹងអានេះគឺប្រភេទឡានខ្ញុំគឺមាន special function បែបហ្នឹង មានតែប្រអប់លេខប៊ិចប្រាំង អឺពិសិដ្ឋប្រេង។